សួស្តីអ្នកទាំងអស់គ្នាអ្នកដែលកំពុងនិយាយនេះគឺ Sophalleng ស្វាគមន៍មកកាន់វីដេអូថ្មីដែលបង្ហាញពីចំណាប់អារម្មណ៍របស់ខ្ញុំចំពោះ speaker T6 វាមិនមែនជា speaker ទៅតែបើប្រអប់ថ្មីអីទេគឺ speaker នេះបានមកដល់ដៃខ្ញុំមួយរយៈពេលយូរដែរហើយខ្ញុំទទួលបានវាតាំងពីពាក់កណ្ដាលខែ12មកម្លេះខ្ញុំពុំទាន់បានធ្វើបទបង្ហាញអ្នកនរគ្នាដោយសារតែខ្ញុំជាប់រវល់ផងម្យ៉ាងទៀតខ្ញុំក៏ចង់ប្រើប្រាស់វាដើម្បីបានបទពិសោធន៍មួយចំនួនយកមកប្រាប់ដល់អ្នកទាំងអស់គ្នាផងដែរនៅក្នុងប្រអប់គឺយើងទទួលបានខ្សែ audio ចំនួន1សម្រាប់បញ្ជូនសំឡេងពីឧបករណ៍ផ្សេងៗមកកាន់ speaker នេះខ្សែសាកថ្មប្រភេទ C រីឯដុំសាកវិញក្រុមហ៊ុនមិនបានបន្ថែមមកជាមួយទេបាននិយាយអំពីប្រអប់វាពេលនេះវាคล้ายជាមានអីលបងនឹងទៅច្បាស់ជាសប្បាយចិត្តនៅក្នុងការញ៉ាំថ្មិញរបស់ខ្ញុំជាក់ជាមិនខាននេះគឺជា warranty card សម្រាប់រយៈពេល1ឆ្នាំវាធានាទៅលើគុណភាពថ្មនិងគុណភាពសំឡេងជាដើមហើយមួយនេះវិញគឺជាសៀវភៅណែនាំសៀវភៅនេះក្រាស់គួរសមដែរដែលវាមានជាច្រើនភាសាដូចជាកូរ៉េជប៉ុនអង់គ្លេសជាដើមប្រសិនបើលោកអ្នកឧស្សាហ៍នោះលោកអ្នកអាចអានវាជាការកំសាន្តដើម្បីហាត់ប្រាណនិងបង្កើនសាច់ដុំមាត់របស់លោកអ្នកបានតែប្រសិនបើលោកអ្នកខ្ជិលទេម្យ៉ាងទៀតភាសាច្រើនពិបាកមើលផងតែមើលការបង្ហាញរបស់ខ្ញុំទាំងអស់គ្នាកង់មូលរៀងដូចជាលេខ0នៅលើក្បាលរបស់វានេះគឺយើងអាចបង្វិលវាឡើងចុះសម្រាប់ដំឡើងសំឡេងឬបន្ថយសំឡេងបានក្រៅពីនេះទៀតវាក៏មានតួនាទីដូចជាចុច1សម្រាប់ stop បទចម្រៀងនៅពេលដែលយើងកំពុងតែចាក់បទចម្រៀងមិនថាជាបទចម្រៀងដែលយើងចាក់ចេញពីទូរស័ព្ទដោយប្រើ Bluetooth ប្រើ memory ឬក៏កំពុងតែតភ្ជាប់តាមរយៈខ្សែ audio ពីឧបករណ៍ផ្សេងនោះឡើយចុច1ទៀតសម្រាប់ឲ្យវាលេងឡើងវិញចុចវាឲ្យជាប់ប្រហែលជា5វិនាទីដើម្បីធ្វើការ activate នៅ voice assistant ដែល voice assistant នោះគឺអាស្រ័យទៅលើឧបករណ៍របស់លោកអ្នកដែលបានភ្ជាប់ជាប្រភេទ Android ឬក៏ iOS ពេលដែលលោកអ្នកធ្វើការ activate បានជោគជ័យហើយគ្រាន់តែលោកអ្នកសង្កត់វាឲ្យជាប់បន្តិចនោះលោកអ្នកនឹងអាចនិយាយឆ្លើយឆ្លងជាមួយ Google Assistant ឬក៏ Siri បានWhat time is it for today? It's 8:42. What temperature will be for tomorrow? Tomorrow in Siem Reap, expect a high of 34 and a low of 23. ហើយយើងបែរមកផ្នែកខាងក្រៅនេះវិញគឺលោកអ្នកនឹងឃើញបន្ទះមួយយ៉ាងវែងដែលមានប្រដាប់ចុចតម្រៀបគ្នាពីលើចុះក្រោមប៊ូតុងនៅខាងលើគេនេះប្រើសម្រាប់បញ្ជាបទចម្រៀងត្រឡប់ក្រោយប៊ូតុងទី2សម្រាប់បញ្ជាបទចម្រៀងទៅមុខប៊ូតុងទី3ជាប៊ូតុងសម្រាប់ចុចដើម្បីធ្វើការ activate speaker នេះជាមួយនឹងឧបករណ៍របស់អ្នកនៅពេលដែលលោកអ្នកទើបតែភ្ជាប់វាលើកដំបូងរីឯប៊ូតុងទី4នេះវិញគឺវាមានតួនាទីក្នុងការសេរីសំឡេងដែលលោកអ្នកចូលចិត្តបានរីឯប៊ូតុងទី5នេះវិញគឺប្រើសម្រាប់ផ្លាស់ប្ដូរទៅកាន់ memory Bluetooth ឬក៏ audio ដែលបញ្ជូនពីឧបករណ៍ផ្សេងមកកាន់ speaker នេះរីឯប៊ូតុងទី6ចុងក្រោយនេះដើរតួជា power មានតួនាទីផ្អាកឬដំណើរការ speaker ចុចម្ដងដើម្បីបើកដំណើរការ speaker និងចុចវាឲ្យជាប់បន្តិចដើម្បីផ្អាកដំណើរការ speaker វិញប្រសិនបើយើងមើលមកខាងក្រោមនៅក្នុងជួរជាមួយប៊ូតុងទាំង6តម្រៀបគ្នានោះយើងនឹងឃើញមានសន្ទះមួយពេលបើកសន្ទះនេះឡើងយើងនឹងឃើញមានរុនចំនួន4ខាងស្ដាំដៃគេខាងលើនេះគឺជារុនឌុយ audio សម្រាប់បញ្ជូនសំឡេងពីឧបករណ៍ផ្សេងមកកាន់ speaker នេះខាងក្រោមរុន audio នេះគឺជារុនសាកថ្មប្រភេទ C ហើយនៅខាងឆ្វេងដៃផ្នែកខាងលើនេះវិញគឺជារុនសម្រាប់ដោត flash នៅខាងក្រោមរុនសម្រាប់ដោត flash នេះគឺជារុនសម្រាប់ដោត memory chăn cho cứ lươn hack đôi chia lươn khó pi thò mà đá
ធ្លាប់បំភ្លឺដល់ផែនពោសធាម្ដេចក៏ប្រហើលោកកាងងឹតស្នេហ៍ធ្លាប់សុខខំដោយខ្មុំរុះជុំក្នុងផ្លិតអីលើបែកទុករួមរិទ្ធព្រៀនឧក្រិដ្ឋចិត្តរើសាចិត្តមួយស្នេហ៍មួយរលែងរលួយព្រោះក្តីស្រឡាញ់តែបេះដូងមិនចង់ចាញ់គេព្រឹងប្រមាញ់យ៉ាងណាក៏ដោយគុំបីត្រូវបដូរជីវិតដើមបីក្រានក្រោយញុះញឹមមិនរៀនអើយឡើយអោព្រៀនអើយអាណិតផងគុំកំពុងវៀងនោមនាងឲ្យឆ្ងាយពីខ្ញុំចិត្តមុំសូមពុំទោះទុនតាមជាចោលបងតាំងចិត្តឲ្យស្ងប់ទុះជុំបោកបោកច្រើនដងចាំថាបងស្មោះបំឡងក្នុងចិត្តបងគួចបងតែរូបSpeaker នេះមានបច្ចេកវិទ្យាការពារជម្រាបទឹកត្រឹមទឹកសាច់ឬកំពុកលើគឺគ្មានអ្វីចោទជាបញ្ហាឡើយសម្រាប់បទពិសោធន៍ដែលខ្ញុំមានជាមួយនឹង speaker មួយរយៈពេលនេះគឺមានតែប៉ុណ្្នឹងទេប្រសិនបើលោកអ្នកពេញចិត្ត speaker នេះលោកអ្នកអាចរកទិញបាននៅតាមហាងលក់គ្រឿងអេឡិចត្រូនិកដែលនៅជិតលោកអ្នកដែលតម្លៃរបស់វាត្រឹមតែ$68ប៉ុណ្ណោះថែមទាំងទទួលបាននូវសេវាធានារយៈពេលពេញ1ឆ្នាំទៀតផងអរគុណអ្នកទាំងអស់គ្នាសម្រាប់ការទស្សនានៅវីដេអូបង្ហាញមួយនេះប្រសិនបើនៅមានចម្ងល់អាច comment នៅក្នុងប្រអប់ comment របស់ខ្ញុំបានបើពេញចិត្តកុំភ្លេចចុច like ចែករំលែកបន្ត subscribe និងជួយដាក់កណ្ដឹងមួយផងខ្ញុំនឹងនិយាយទៅកាន់អ្នកទាំងអស់គ្នានៅក្នុងវីដេអូក្រោយៗទៀត